អីគេរួយអត់ដីរួយតាមរួយអូអត់បានសោតាណាចូលច្រើនជាងគេអាខ្នោះចូលក្រៃជាងនេះអានេះដាច់ត្រីរៀលទេច្រើនត្រីគេឃ្លៀងឃ្លៀងវាអត់ទិនអត់ឃ្លៀងហ្មងនេះលេីត្រីល្អិតបាទបីហុយឡប់ទៅបាត់នៅបាល់មកខ្មាបាទ2 3 3បាទចាំចុះទៅគេដែរហ៎អាពុកដោនៅក្នុងរឿងyeah
ចចាំពាក្យទឹកគិតទៅតាំងគ្រប់ក៏ដាក់ជៀលអើទៅវិញអស់100លៀបវាទៅតើបាទមកកាច់ជួយនោះបន្លោតសិតគេចោលលៀកចោលលៀកប៉ះទៅដាក់អូចោលទៅត្រឹងត្រូវចឹងណាណូសក់ចោលមកទៅវិញអូវាចាក់បោអត់អានរោអូរត្រង់ទេឡូតឡូតវាចេញដល់វាចេញពីតកៅអស់ពុកដងចោលហើយចាំមកទៀតចូលតែរកគ្រឿងចាក់គ្រឿងហ្នឹងចូលតែរកនេះបានមួយគីឡូបានប៉ុណ្ណេះតែលក់ឲ្យម៉ូតូបានបានបានស៊ីស៊ីទៀមចូលគេណែហ្នឹងយ៉ាក់កដោចូលបាទសុំញ៉ាត់ចូលចាប់បងកដោនេះចាប់យូរណាស់ទៅបានបីក្បាលបូនអូបូនម៉ែយ៉ាក់កដោយេទៅមើលវាអូ5ដល់ក្បាលនេះច្រើនណាខ្ញុំចេះតិចនឹងក្រោមទៀតកប់បាន5គីឡូរបស់វាក្រៀនចាប់ពីបោឡើយណាវ៉ោះបោស៊ីឆ្ងាញ់ចុយម៉ែស្រែទៀតទេរ៉ោះតលេនេះជាតិដាំតែក្រោះតលេណយណាអាត្រោះតាមដប់នេះជាតិដាំហ៎មកទៅHeh.